បាទជំរាបសួរអ្នកទាំងអស់គ្នាបាទជួបខ្ញុំម្ដងទៀតបាទវិលវិញហើយដោយសារតែប្រហែលខែហ្នឹងគឺសារខ្ញុំរវល់សូវបានធ្វើវីដេអូជាវីដេអូឥឡូវនេះខ្ញុំមកបរៀនអ្នកទាំងអស់គ្នារបៀបបង្កើត YouTube អីចឹងអ្នកទាំងអស់គ្នាបាទហ្នឹងហើយមើលវីដេអូខ្ញុំមួយមួយវាអាចនឹងចេះបាទបើសិនតែមើលសារច្រើនទៅវាអាចនឹងឡងព័ត៌មានសំខាន់សំខាន់អីចឹងណាហ្នឹងហើយវីដេអូហ្នឹងគឺមើលមួយមួយហ្នឹងហើយធ្វើកំលឿនពេកហើយកុំភ្លេចទៅជួយចុច like share ខ្ញុំម្នាក់មួយផងដើម្បីខ្ញុំមានកម្លាំងចិត្តធ្វើចែកជូនបងប្អូនអរគ្នាបាទឥឡូវហ្នឹងកុំឲ្យខាតពេលវេលាយូរឥឡូវយើងចូលទៅបង្កើតតែម្ដងទៅបាទ OK ឥឡូវយើងបន្តកាន់កុំព្យូទ័ររបស់យើងហើយហើយនេះយើងចូលទៅបង្កើតហើយយើងចូលទៅ sign in ហ្នឹងទៅបាទឥឡូវយើងចូលមកនេះ create ហ្នឹងមួយមកបាទហើយយើងយកចាំតិចហ្នឹងហើយយើងយកឥឡូវគេមកបងប្អូននេះហើយកន្លែងនេះគឺកន្លែងដាក់ឈ្មោះរបស់យើងយើងសេរីដាក់ឈ្មោះមកដាក់ឈ្មោះរបស់យើងមកដាក់ឈ្មោះទៅក៏បានដាក់ឈ្មោះអីក៏បានសេតែអរគ្នាអ្នកទាំងអស់គ្នាចង់ដាក់អីចឹងណាបាទឥឡូវនេះគឺខ្ញុំសុំដាក់ឈ្មោះខ្ញុំហីពួកខ្ញុំមានឈ្មោះនេះចឹងណាខ្ញុំដាក់ឈ្មោះនឹងសិនទៅ OK ឥឡូវយើងចុច next តទៅមកបងប្អូនអរគ្នាបាទហ្នឹងហើយកន្លែងនេះគេឲ្យដាក់ថ្ងៃបាទយើងកាត់ថ្ងៃគេបងប្អូនដាក់ថ្ងៃហ្នឹងទៅហើយនេះទីបាទច្រឡំអានេះខែបាទអាមុនគេនឹងខែហ្នឹងហើយនេះបងប្អូននេះកន្លែងឆ្នាំនេះលេខប្រុសឬស្រីភេទទី3ហ្នឹងបងប្អូនដាក់ទៅហើយចុចលេខបន្តទៀតទៅបាទ OK ចាំតិចនេះអ្នកទាំងអស់គ្នាឥឡូវគឺថាវាចេញមកហើយហើយអ្នកទាំងអស់គ្នាឆ្លាញ់មួយណាយកមួយហ្នឹងហើយបើចង់សរសេរអីខ្លួនឯងនេះយកអាកោមួយនេះបើសម្រាប់ខ្ញុំខ្ញុំយកអាគេសរសេរស្រាប់នេះទៅវាស្រួលជាងបាទ OK ឥឡូវជាពេលបន្ទាប់ពីហ្នឹងហើយអ្នកទាំងគ្នាចុចនេះទៅដើម្បីបន្តទៅមុខទៀត សម្រងចាំតិចអ្នកគ្នាបាទ slow OK មកដល់កន្លែងហ្នឹងគឺថាគេឲ្យយើងដាក់ password ចូលបាទឥឡូវហ្នឹងគឺខ្ញុំដាក់ password របស់ខ្ញុំហីសុំបាំងតិចអ្នកទាំងគ្នាដោយសារតែមិនអាចបញ្ចេញអីបានទេដោយសារតែទៅនឹងវាសំខាន់ដែរខ្លាចបងប្អូនយកទៅនេះអីចឹងណាបាទខ្ញុំសុំមកបិទកន្លែងហ្នឹងតិច OK បងប្អូនអីដាក់តែកុំដាក់តាមខ្ញុំបាទបន្ទាប់ពីយើងដាក់លេខទូរស័ព្ទហើយវានឹងផ្ញើលេខកូដ6ខ្ទង់បាទមកកាន់កន្លែងហ្នឹងហើយយើងវាយបញ្ចូលទៅលេខកូដ6ខ្ទង់ហ្នឹងសូមបញ្ជាក់អាហ្នឹងគឺយើងដាក់លេខទូរស័ព្ទហើយមកវាផ្ញើមកកាន់របស់យើងហ្នឹងបាទឥឡូវគឺថាបង្កើតបាន100%ហើយឥឡូវគឺថាឲ្យចូលទៅរៀបចំវាបន្តិចទៅបាទចាំមួយផ្លែតខ្ញុំទៅ save នេះសិន search YouTube បាទឥឡូវគឺថាចាញ់ហើយនេះយើងចុចអាកន្លែងអាក្រុម profile នេះអ្នកទាំងអស់គ្នាបាទបាទសូមបញ្ជាក់គឺយើងចូលមកដល់កន្លែងហ្នឹងគឺគេឲ្យដាក់ឈ្មោះភាសាទៀតអញ្ចឹងបងប្អូនទាំងគ្នាបើសិនតែយើងចង់ដូរអីនេះយើងអាចដូរបញ្ជាក់បានតែខ្ញុំសុំដូរហើយភាសាឈ្មោះមិញវាអត់ full អញ្ចឹងណាអ្នកនរបាទឥឡូវគេចូលទៅរៀបចំទៅដាក់ profile ដាក់អីស្អាតទៅដើម្បីឲ្យមើលទៅគេចូលមើលច្រើនណាបងប្អូនទាំងគ្នាបាទឥឡូវគឺថាចូលដាក់ profile យើងមួយមកអ្នកទាំងអស់គ្នាដាក់រូបអីដាក់ទៅតែសម្រាប់ខ្ញុំគឺខ្ញុំដាក់រូបខ្ញុំខ្ញុំមានរូបស្រាប់តែបងប្អូនទាំងអស់គ្នាបាទ OK បន្ទាប់ពីយើងរៀបសេរីហើយយើងចុចទៅវាថានេះបាទហ្នឹងបងប្អូនទាំងគ្នាចាំតវីដេអូក្រោយវីដេអូនេះទៅជារៀងវែងនាទីដែរបងប្អូនទាំងគ្នាបាទជួបគ្នានៅវីដេអូក្រោយទៀត។